តោះបងប្អូនយើងមកមើលនារីមុខស្មៅនេះមួយពេលធ្វើមួយឈើមកឃើញធ្លាក់លើឈើមួយដើរចេញមកក្រៅសំបីរៀងក៏លយដែរបងប្អូនបងប្អូនមើលញាក់ឆ្វេងញាក់ស្ដាំមួយពេលទៅដល់ដើរទៅរកអំបោះបោះទៅទាត់ឆ្កែណាឆ្កយចឹងទៅពេលនិយាយថា I'm sorry ចុះពេលយកអំបោះវិញអាឆ្កែនឹងមកញាញ៉ៃទៀតមកញាញ៉ៃទៀតព្រោះចែនឹងអត់បានក៏ទាញអំបោះយកទៅគប់វាហ្មងគប់វាដល់ពេលនិយាយថាទៀតថា I'm so I'm sorry ពេលទាញអំបោះមកឃើញបោះបាក់ទាញបន្ថៅមកទៅកាប់ផ្លឹងទៅកាប់វាស្័យសំបីមាត់ក៏ខំដាច់ដែរបងប្អូនមើលពេលខ្ញុំទៅទាញវល់ចាន់កាន់វល់មកពេលគាត់បោះរួចអីរួចក៏ចោកដាក់ថងវាអាឆ្កែហ្នឹងក៏អត់ຕົកចិត្តទៀតវាមកខំថងព្រោះវាខឹងតែពេលខំមួយចែនឹងលើកសម្រាមគាត់ទៅលីពេញថងទៅទម្លាក់អស់លេងសម្រាមជោគខ្ទេច